សពថ្ងៃអ្នកលេងក្នុងបណ្ដាញសង្គមភាកច្រើននៅពេលដែលគាត់ស្វែងយល់គ្មាននរណាគេទិញក្បាលទេស្វែងយល់កុំឲ្យវាខាតផលប្រយោជន៍រួមកុំឲ្យខាតពេលវេលាដែលត្រូវកសាងប្រទេសជាតិនៅពេលដំណាក់ការគណៈបព្វជិជនដូមេដឹកនាំវ័យក្មេងមកចូលដឹកនាំចំណុចនេះឲ្យដែលយើងត្រូវដកខ្លួនចេញយើងត្រូវតែលើកតសាយុវជនដែលមានសមត្ថភាពមានសក្តានុពលអំពីការសិក្សាសញ្ញាបត្រពីសហរដ្ឋអាមេរិកផងចក្រភពអង់គ្លេសផងរហូតខ្លាយទៅជាបណ្ឌិតសេដ្ឋកិច្ចទៅទៀតរៀនអំពីសេដ្ឋកិច្ចប្រវត្តិសាស្ត្រស្រុកខ្មែរមេដឹកនាំអត់ទាន់មានអ្នកណាមួយទទួលសញ្ញាបត្រ PhD សម្រាប់ដឹកនាំជាប្រមុខរដ្ឋប្រចាំប្រទេសកម្ពុជាទេបាទទើបមានមួយគឺសម្ដេចប្របោធិបតីហ៊ុនម៉ាណែតចូលខ្លួនមកបម្រើប្រជាពលរដ្ឋដោយមតិភាគច្រើនដែលគេបានបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាដូចជាប្រចាំបករបស់គេសម្រាប់ដើម្បីរើសបេក្ខជនណាមកចូលដឹកនាំក្នុងអាណត្តិទី7នេះឯងហើយក៏យើងទទួលស្គាល់ទាំងក្នុងនិងក្រៅប្រទេសបូករួមជាមួយនឹងលោកសំរៀងស៊ីដែរនៅឆ្នាំ2021-2022ថាយើងត្រូវតែខិតខំដើម្បីរើសក្មេងចំនួនក្រោយដើម្បីដឹកនាំតែចំពោះរដ្ឋាភិបាលលោកបានធ្វើមែនអ្វីដែលលោកសំរៀងស៊ីបាននិយាយពីមុនមកយើងទទួលស្គាល់ទេតែលោកសំរៀងស៊ីបាននិយាយអត់បានបាទចំណុចទាំងអស់នេះហើយដែលគេធ្វើជួនកាលបងប្អូនអ្នកលេងក្នុងបណ្ដាញសង្គមបងប្អូនអ្នកតាមដានក្នុងបណ្ដាញសង្គមអត់ដឹងថាលោកសំរៀងស៊ីនិយាយចំណុចណាខ្លះតែរដ្ឋាភិបាលគេធ្វើដែរនោះបាទវាសំតង់របៀបគ្នាខ្លះបាទអញ្ចឹងសូមសាកបងប្អូននិយាយបន្តិចទេកុំឲ្យខ្ញុំនិយាយម្នាក់ឯងអោយោគ្នាឯងទៅចោតលៀបពណ៌សន្តិចេះសន្តិចោតមានប្រសិទ្ធភាពតែចំពោះមនុស្សដែលមិនមានមនសិការពិតប្រកបទេរុញគេបង្កើតគេដៀលខ្វះគេធ្វើលោកបងប្អូនថាចំពោះមនុស្សមិនមានមនសិការពិតប្រកបទេអ្វីដែលកើតនៅលើទឹកដីកម្ពុជាគឺមានមនសិការស្រឡាញ់ជាតិខ្លួនឯងរួចបាត់ហើយក្រំតែដើរតាមលក្ខណៈបុគ្គលរយៈពេលវែងហើយពេលខ្លីឲ្យតែកើតនៅក្នុងប្រទេសកម្ពុជាកើតនៅប្រទេសក្រៅក៏ដោយឲ្យតែឈាមជ័រជាខ្មែរក៏វាភ្ជាប់ដូច Spider-Net អញ្ចឹងសំឡេងជំនាញគឺមានមនសិការរួចជាស្រេចក្រំតែថាចូលរួមមិនចូលរួមក៏មានឧត្តមគតិនៅក្នុងបេះដូងរួចដែរបាទក្នុងឈាមជ័រជាខ្មែរថ្ងៃនេះស្អប់ថ្ងៃក្រោយស្រឡាញ់ពីមុនធ្លាប់បង្ហូរឈាមគ្នាដោយសារខ្មែរគ្នាឯងក្រោយមកប្រមូលស្រឡាញ់គ្នាកសាងប្រទេសជាតិរបស់យើងទាំងអស់គ្នាឃើញទេលោកប្អូនរយៈពេលប្រមាណតែ10ឆ្នាំចុងក្រោយនេះដែលអត់មានគណៈបកប្រឆាំងធ្វើទុកបុកម្នេញក្នុងការគៀងគងវិជាប្រដ្ឋធ្វើរួមបាតកម្មតែការអភិវឌ្ឍសពថ្ងៃគ្នារីកចម្រើនយ៉ាងម៉េចទេតែគណៈបកប្រជាជនគេដើរខ្លួនឯងដឹកនាំខ្លួនឯងបង្ហាញស្នាដៃពិតប្រាកដបាទពីគេជិលចាប់រត់តែចោះចូលជាមួយ CPP ទូយ៉ាងដូចអាសទៀលដូចថលសវុតដូចអាឡុងថ្មីថ្មីនេះដូចបងស្រីអាសូហ្វីអានេះគេហៅថាមិនមានមនសិការពិតប្រកបយើងលើកទូយ៉ាងអ្នកដែលជិលចាប់រត់តែចោះចិត្តមិនមានមនសិការពិតប្រកបណាលោកបងហេងចំឡាយបងគិតបន្តិចមើលនៅពេលតែគេដើរជាមួយក្រុមអស់នោះតែក្រុមអស់នោះមានថាគេនឹងមានមនសិការស្នេហាជាតិទេដែលគេលក់កិត្តិយសផ្ដាច់មនោសញ្ចេតនារវាងមិត្តភ័ក្តិបងប្អូនឪពុកម្ដាយដែលនៅប្រទេសកម្ពុជាសុខចិត្តដើរតាមដែលគ្មានតួនាទីអីសោះក្នុងគណៈបកសង្គ្រោះជាតិគ្រាន់តែចូលរួមជួយចែករំលែកអ្នកនៅលេងក្នុងបណ្ដាញសង្គមព្រោះគេមានមនសិការកុំចោទថាគេគ្មានមនសិការព្រោះតែគេមានមនសិការហ្នឹងហើយដែលគេសុខចិត្តចូលរួមជាមួយអ្នកឯងទាំងអស់គ្នាក្នុងរយៈពេលតាមដែលឆ្នាំគេចូលរួមហើយលោកប្អូននិយាយមកសេដ្ឋកិច្ចនឹងគ្មានមនសិការចុះលោកប្អូនឯងនឹងមានមនសិការឯទៅគាត់ថាលោកប្អូនឯងនិយាយនឹងវាខុសដែរក្នុងកាន់ពុទ្ធសាសនាគួរតែបង្រៀនឧបាសកឧបាសិកាកូនខ្មែរចំនួនក្រោយដែលគាត់មិនស្គាល់អំពីពុទ្ធសាសនាខ្មែរនោះវប្បធម៌ខ្មែរប្រពៃណីខ្មែរយ៉ាងម៉េចខ្លះបើលោកប្អូនឯងនិយាយមកអញហែងអីចឹងដែរវាដាច់អាបាត់រួចបាត់ហើយលោកប្អូនឯងមិនឲ្យតម្លៃក្នុងលក្ខណៈលោកប្អូនឯងកំពុងតែបួសផងហ្នឹងកំពុងតែប្រឡូកមួយគេដែរហ្នឹងញីស្រីញីអីតាពីតាបៃដោយតាអាកបៃវត្តភ្នំសេរីដែរហ្នឹងអបរាជិកហ្នឹងបាទសូមស្ដាប់ទៀតអូជាមួយកូនសែនគឺលោកស្រកៀលហ្នឹងគាត់រងការឈឺចាប់ដោយសារអីដោយសារតែនាំអ្នកជន់ឈ្លីគាត់ហើយលោកប្អូនហេងកម្លាយអីថាខ្ញុំរងជួការឈឺចាប់នាំអ្នកជន់ឈ្លីខ្ញុំ
វាជាការពិតវាជាការពិតហើយខ្ញុំទៅចង់បានអីតាំងអស់លោកប្អូនឯងទូទស្សនិកាទាំងអស់គ្នាមកស្រុកអាមេរិកនេះទូសវត្សឆ្នាំ2010ជាងនេះពួកខ្ញុំមកនៅអាមេរិកនេះតាំងពីទូសវត្ស80ខ្ញុំស្គាល់រសជាតិនៃជីវិតឯតាខ្ញុំដឹងកណបៈណាបុគ្គលណាធ្វើយ៉ាងម៉េចខ្លះតាំងពីលោកប្អូនអ្នកក្មួយក្មួយកូនក្មួយមួយចំនួនមិនទាន់កើតផងបាទប៉ុន្តែខ្ញុំសប្បាយចិត្តដែរស្រីស្រីខ្លះគឺខ្ញុំហៅខ្ញុំអូនតែអាយុពាក់កណ្ដាលខ្ញុំមកខ្ញុំក៏ហៅគេបងវិញទៅបាទថាអត់ទាន់ចាស់នៅក្មេងដែរបាទអញ្ចឹងលោកប្អូនណៃត្រូវយល់បាទជន់ឆ្លីគាត់រុញគាត់ប្រមាថគាត់ស្អីគ្រប់សពបែបយ៉ាងគាត់ឈឺចាប់គាត់គាត់ទៅចោលចូលជាមួយ CPP តែគាត់ប្រយោគផ្លូវឈួតណាទៅជាខ្ញុំនឹងចោះចូលជាមួយគណៈបព្វប្រជាជននឹងជាផ្លូវឈួតណាឃើញទេលោកប្អូនឯងដាច់អាបាត់បាត់ហើយលោកប្អូនហេងកំឡាយដាច់អាបាត់បាត់ហើយមិនឃើញថ្ងៃមុនអាំងសាច់គោស្ទេច្រើនពេកអីដូចជាសពច្រើនហ្នឹងតាបួសគេមិនឲ្យសឹងញ៉ាំសាច់ច្រើនបានទេវាធ្វើឲ្យតង់ស្ចុងហ្នឹងវាខ្លាំងពេកបាទអញ្ចឹងអារម្មណ៍និយាយមើលមាយដូចអាក្បៃវត្តភ្នំសរៃអញ្ចឹងណាបាទចាអាក្បៃវត្តភ្នំសរៃក៏មិនឲ្យគេមិនទុកឲ្យដែរតែយកគោញីចងក្រុមគាត់អាត្មាហើយគឺវត្តភ្នំសរៃខ្លាយតែជាមានខ្មោចលងនិយាយឲ្យប្រជាពលរដ្ឋមិនហ៊ានទៅវត្តចាអាមីម៉ាយដេកនឹងវត្តនឹងរាល់តាថ្ងៃសៅថ្ងៃអាទិត្យហ្នឹងអញ្ចឹងបាទខ្ញុំបង្កើតពាក្យមួយខ្ញុំថាពិតមែនឯគុណគេហ្នឹងខ្ញុំសេះពិតមែនគុណឯគុណខ្មោចនៅវត្តភ្នំសរៃលងមែនតែខ្មោចហ្នឹងវាលងទាញតពូកទេបាទខ្ញុំថាខ្មោចនេះឆ្លាតទេឯគុណមុតមិនតែងពូកថ្មីខ្មោចនេះលងទាញតពូកទេបាទហ្នឹងប៉ុណ្្នឹងតាំងច្រឡោតមកខ្ញុំតែបើថានិយាយខ្មោចលងវាខ្មោចលងទាញតពូកសកលហៀលគឺគាត់ទៅចោះចូលមួយស៊ីពីគាត់ឈួតប្រសិនបើគាត់មានចំនួននៅក្នុងក្រុមហ្នឹងយើងគ្រាន់តែចាញ់ពីក្រុមហ្នឹងទៅយើងក៏នៅកោតទៅការតស៊ូទៅយើងក៏បានរឿងស្អីទៅចង់អរគុណណាលោកបងហេងកំឡាយឈួតពីឈួតហ្នឹងព្រោះតាពោះឈួតអាចមើលជាតែបើអាឡប់ទេអាឡប់ហ្នឹងវានៅតែឡប់រហូតអញ្ចឹងពោះឈួតគេអាចមានបន្តិចបែឈួតមើលជាចោះចូលជាមួយ CPP ខ្ញុំណាខ្ញុំចោះចូលមិនពួកខ្ញុំមិនជាសមាជិករបស់គណៈបកប្រឆាំងផងនឹងបាទអស់លោកដឹងហ៎នឹងមុនសូមតែគណៈបកប្រជាជនក៏ចោទថាខ្ញុំនឹងជាសមាជិករបស់គណៈបកសង្គ្រោះជាតិដែរគណៈបកសង្គ្រោះជាតិដឹងខ្ញុំច្បាស់ពីលើចុះមកក្រោមរហូតដល់អ្នកលេងក្នុងបណ្ដាញសង្គមក្រំជាការចូលរួមពួកខ្ញុំស្គាល់មិត្តភ័ក្ដិច្រើនក្នុងទស្សវត្សរ៍ឲ្យខ្ញុំនៅតាមជីដែនគៀងគងពួកគាត់ឲ្យមកចូលរួមធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលប៉ុណ្្នឹងទេបាទបាទខ្ញុំគៀងគងឲ្យមកឆាំងរដ្ឋាភិបាលបានក៏ខ្ញុំទាញគាត់ឲ្យចូលរួមគិតអំពីផលប្រយោជន៍រួមបានដូចគ្នាព្រោះតែទាញបានដូចគ្នាហ្នឹងហើយដែលសប្ដាហ៍ថ្ងៃរឿងរ៉ាវបែកខ្ចាយមកដល់សប្ដាហ៍ថ្ងៃហ្នឹងវាអញ្ចឹងហ្នឹងដោយសារមនុស្សឈួតបាទនេះលោកប្អូនថាខ្ញុំមនុស្សឈួតប៉ុន្តែមនុស្សឈួតអាចនិយាយមនុស្សជាឲ្យមកឈួតតាមខ្ញុំបានដែរណាត្រូវបានគេដៀលខ្មាច់ថាអឺវាអញ្ចឹងមែនមិនតែជេរការពិតទីមុនគាត់មិនអញ្ចឹងទេរឿងពិតទីមុនគាត់មិនអញ្ចឹងទេដូច្នេះក៏មកព្យាយាមរុញឡាយណារឡាយអត់បានធ្វើអីទេឡាយម៉ាត់ក្នុងលក្ខណៈជាបុគ្គលនិយាយនៅក្នុងសាធារណៈក្នុងបណ្ដាញសង្គមបានន័យឲ្យពិភពលោកស្គាល់ទាំងអស់លោកប្អូនគួរតែប្រាភាសាអ្វីដែលកំពុងយកអ្វីមួយក្របនៅក្នុងខ្លួនអាត្មាអត់បាននិយាយអញ្ចឹងទេញោមញោមកុំមកចោតឡាយអត់បានធ្វើអីអានឹងគុណនិយាយអញ្ចឹងឡាយអត់បានធ្វើអីទេបានន័យថាឫគុណលក្ខណៈពេដេហើយក្នុងលក្ខណៈជាបួសចេះប្រើនៃភាសាបួសផងឧបាសកឧបាសិកាញោមប្រុសញោមស្រីអាត្មាអត់មានចលោកចលំក្នុងសាច់រឿងនឹងទេកុំអោយភ័ន្តចលំមកអាត្មាអាត្មាគ្រាន់តែបិណ្ឌបាតឆ្លើយទៅចំណុចណាខ្លះឲ្យពុទ្ធបរិស័ទទាំងអស់គ្នាស្វែងយល់ណែថាស្គាល់ទៅវាមិនចេះភាសាលោកបើណាពេលខ្លះក៏អាចនិយាយភាសាសាមញ្ញបានដែរបើនិយាយឡាយឡាយហ្នឹងណែឯងហិចចង្អុលដៃខ្ទើយទៀតអានឹងខ្ទើយបាត់ហើយណាបាទណាលោកប្អូនហេងកំឡាយរក្សាឲ្យបានល្អផងប្រយ័ត្នអត់បាយឆាន់ទៅការពារសំសខាហើយឡាយទៅមិនទៅការពារប្អូនស្រីអាសូហ្វីឡាយទៅមិនទៅការពារមើលតែចោះចូលទាំងអស់ទាំងអស់នឹងឡាយដែរទៅពីរបួលស្អី
ដូចបងអូនស្រីឈឿនដាវីនឹងស្វាមីចောက်ចូលមុនសែនឡាយទៅរវីរពាត់អីទៅចេះស្អីហោះដល់ពេលអ្នកចូលទាំងអស់នឹងចូលទាំងអស់ថាគេនឹងអត់ឈួតទេគឺទៅឈួតតែ skill មិនទេសំនិយាយមែននិយាយចោះនិយាយឡើងឈួតតែ skill ម្នាក់បាទប៉ុន្តែចាប់ទុកថាខ្ញុំឈួតតែចោះវាស្រួលទោះបីខ្ញុំនិយាយខុសក៏ដោយមនុស្សឈួតគេអត់ប្រកាន់ទេប៉ុន្តែបើមើលលោកអូនហេងកម្លាំងប្រកាន់ខ្ញុំលោកអូនហេងកម្លាំងហេងខ្ញុំឈួតដូចគ្នាទេបាទដូចអាក្បៃអញ្ចឹងណាអានឹងឈួតដូចគ្នាចម្លើយមានតែប៉ុណ្្នឹងឯងអាឈួតទៅមើលអាភ្លើអញ្ចឹងតើអញ្ចឹងលោកប៉ុនហេងកម្លាយឯងឆ្លើយមកខ្ញុំអញ្ចឹងខ្ញុំឆ្លើយទៅវិញយើងពីរនាក់នឹងឈួតដូចគ្នាប៉ុន្តែយើងអត់ទាន់លប់ទេព្រោះអាលប់ទេអាលប់ហ្នឹងណាវានៅតាក់ជាប់តែបើឈួតអាចគេដកមកទីពេទ្យទៅជាទៅយើងដើរនៅលើផ្លូវត្រូវវិញណាលោកប៉ុនហេងកម្លាយដល់អាអ្នកផ្សេងផ្សេងទៀតអត់ឈួតទេអញ្ចឹងដូចខ្ញុំបាននិយាយអញ្ចឹងអ្វីដែលយើងបោះជំហានទៅមុនហើយគេជេរអស់ចិត្តហើយចំពោះអាអ្នកក្រោយទៅទៀតគេល្អទាំងអស់អញ្ចឹងខ្ញុំទទួលជួបបាទទវាត្រឹមត្រូវឡងទវាត្រឹមត្រូវឡងឯងតែសេមកគេថាស្អីក្រៅគឺខុសខ្ញុំទាំងអស់គេជេរខ្ញុំឆ្អែតខុសខ្ញុំទាំងអស់ចេះអាគ្នាគេគេអត់និយាយទេចឹងខ្ញុំបាននិយាយថ្ងៃមុនដែរថាពួកយើងជិះទូកជាមួយគ្នាទេសប្តាហ៍ថ្ងៃនេះតាំងអាកបីក៏ជិះទូកជាមួយគ្នាដែរជិះទូកជាមួយប៉ុនលោកសំរងស៊ីដែរខ្ញុំនិយាយឲ្យចប់ថ្ងៃនេះចុះពួកយើងជិះទូកជាមួយប៉ុនលោកសំរងស៊ីដែរចាំមើលខ្ញុំបកស្រាយអំពីចារកម្មនរណាចារកម្មខ្លះអានេះខ្ញុំនិយាយឲ្យដឹងពួកខ្ញុំនៅពេលដែលខ្ញុំនិយាយឲ្យដឹងខ្ញុំចង់ឲ្យពលរដ្ឋខ្មែរដែលមកទស្សវត80វេទនីបាត់បង់សមាជិកគ្រួសារនៅសម័យពលពតអ្នកខ្លះសឹងមកក្រុងតែភ្លើងអស់លលីងសួរតែគាត់ឈឺចុកចាប់ទេប៉ុន្តែគាត់ឈឺចុកចាប់ប៉ុន្តែគាត់នៅតែអត់ដឹងថាអ្នកណាសប្តាហ៍ថ្ងៃនេះព័ត៌មានទាំងអស់នឹងឃ្លីទៅដល់គណៈបព្វជិជនគេដឹងគ្រប់វិនិច្ឆ័យចំពោះចារកម្មទឹកប្រកាសគេអត់បង្ហាញមុខទេតែចំពោះអ្នកនៅជុំវិញខ្លួនលោកសំរងស៊ីផ្ទាល់ធ្វើអីគូគណៈបព្វជិជនដឹងដែរគ្រាន់ជានយោបាយខ្ញុំប្រាប់ថានយោបាយគេធ្វើអញ្ចឹងតែចំពោះអាកបិកកពុកខ្ញុំបែងចែកក្រោមកណ្ដាលលើកណ្ដាលគេធ្វើយ៉ាងម៉េចខ្លះខ្ញុំស្នាងឯងខ្ញុំនិយាយបង្ហាឲ្យអ្នកទាំងអស់គ្នាយល់ខ្លះចឹងបែងថាឲ្យងាកមកស្រឡាញ់ប្រទេសជាតិរបស់យើងទាំងអស់គ្នាទៅនេះគ្រាន់ជាឆាកឈុតដើម្បីឲ្យពិភពលោកដឹងថាប្រទេសកម្ពុជាយ៉ាងម៉េចព្រោះគេកំពុងអភិវឌ្ឍក្នុងប្រទេសអ្នកនៅក្រៅឯងនិយាយទៅឲ្យបានជួយផ្សព្វផ្សាយលើទាំងអស់គ្នាផងស៊ីជម្រៅបន្តិចទៅបងប្អូនអស្ចារ្យលោកប្អូននិយាយទៀតកុំស្ដាប់ខ្ញុំច្រើនពេកនិយាយថាឯងការពារសំសខាទាំងសំសខាជ័យអីរាល់ថ្ងៃចោតឯងសត្វប្រាជិតប្រាយឲ្យចេញមកស្បត់លំបំដល់ចង់ខ្លះមកនិយាយខ្លះស្បត់ហើយឲ្យអ្នកដែលអ្នកដែលទៅជាស្រាលដល់ឡានេះទៅជាស្រាលនោះទៅទៀតគូជ័យអីឡាយកឯងទៅផុសឲ្យវាជ័យលេងហើយអត់មានទាំងនេះក៏ឲ្យបន្តិចក្រាន់តែយើអានឹងឲ្យបាបកម្មបាទមនុស្សមួយចំនួនដែលធ្វើបាបកម្មមកលើខ្ញុំហើយខ្ញុំនៅតែញឹមទៀតហើយខ្ញុំនៅតែប្រតិបត្តិអ្វីដែលខ្ញុំចូលទៅក្នុងប្រទេសខ្ញុំផ្សាយផ្ទាល់ចែករំលែកបងប្អូនដែលខ្ញុំហ៊ានបាទខ្ញុំគិតថាខ្ញុំហ៊ានពួកខ្ញុំធ្វើអីក៏ដោយខ្ញុំអត់មានបាក់ពួកទេឥឡូវនេះមនុស្សដឹងច្រើនគេដឹងថាខ្ញុំធ្វើអីក៏ដោយគ្មានអង្គការណានៅពីក្រោយខ្នងខ្ញុំគឺខ្ញុំធ្វើក្នុងអ្វីដែលខ្ញុំចង់បង្ហាញការពិតអ្វីដែលខ្ញុំយករូបមន្តរូបមន្តដែលខ្ញុំមកនិយាយសប្តាហ៍នេះគឺខ្ញុំយករូបមន្តតែ2ទេគោលនយោបាយឆេះឆ្នេះហើយសុខសន្តិភាពនេះព្រោះខ្ញុំបានទៅមើលវាឃើញការពិតអញ្ចឹងខ្ញុំយកតែប៉ុណ្ណឹងយកមកវែកញែកយកមកការពារតែប៉ុណ្ណឹងខ្ញុំនិយាយមិនអស់ផងស្ដាប់ហើយខ្ញុំយកតែបកស្រាយខ្ញុំមិនបាច់យកមិនបាច់ចាំទៅរៀនសិក្ខាសាលានយោបាយទេពួកអាសភើនយោបាយនេះខ្ញុំរៀនរួចហើយកាលម៉ាតនេះលីនទស្សវត80នោះខ្ញុំបាននិយាយប្រាប់ហើយខ្ញុំរៀនរួចអស់ហើយរបៀបកម្មកតតស៊ូរបៀបមិនខ្លះដើម្បីបោះសម្អាតសក្តិភូមិបាទអ្នកដែលរៀនសភើអស់ហ្នឹងដឹងហើយសួរសម្ដេចតាជោទៅតែពេលហ្នឹងខ្ញុំមិនស្គាល់សម្ដេចតាជោគាត់ដឹងតែគាត់តែរដ្ឋមន្ត្រីក្រសួងការពាររដ្ឋមន្ត្រីក្រសួងការបរទេសបាទព្រោះមិត្តភក្តិខ្ញុំធ្វើការជាមួយគាត់មិត្តភក្តិខ្ញុំអ្នកបកប្រែភាសាយួនភាសាអីមួយគាត់នៅឡងបិទសប្ដាហ៍ថ្ងៃសប្ដាហ៍ថ្ងៃជួងការខាត់ទៅអង្គុយនិយាយលេងសើចជាមួយគ្នាតើឲ្យចាំមើលអញ្ចឹងបានថាមនុស្សដល់ពេលគេដឹងគេប្រឡូកទៅគេអង្គុយចាំមើលទៅឆាតឈុតអ្នកលេងនៅក្នុងបណ្ដាញសង្គមនេះយ៉ាងម៉េចខ្លះហ่าឡើងមើលពួកគាត់ទៀតល
ក្រណថាដឹងជាចំណាយពេលវេលាអីជាមួយសំសកាទេបើយើងក៏ដឹងហើយលឺហើយឃើញចិត្តមកថ្មីថ្មីក្រណទីចាប់អាចំណុចយើងចេះថាក្រណបើដែរសំសកាហាហ៊ានបញ្ចេញឯកសារសម្ងាត់ឲ្យគេស្គាល់មុខសូហ្វីកុំឲ្យសូហ្វីនៅសង្ងំជាមួយក្រុមមនសិការទៀតក្រុមប៉ុណ្ណឹងចោលឯកការពីសំសកាចង់អាប្រងខ្លួនឯងមិនហ៊ាននេះនឹងហើយបាបកម្មវាអញ្ចឹងណាជេរខ្ញុំរបៀបមិនខ្លះអស់លោកដែលជេរខ្ញុំថាខ្ញុំសារអាសម្រាមបែបសពទាំងអស់អូបងប្អូនចាំទេ2023ខែ5គ្រប់ទិសទាំងអស់មានតែគណៈបព្វជិជននេះដែលគេគ្រប់គ្រងខ្ញុំស្វាគមន៍ខ្ញុំតែចំពោះអ្នកនៅក្រៅប្រទេសមួយចំនួនអ្នកស្រុកខ្ញុំក្បត់ឧត្តមគតិឧត្តមគតិគ្មានអ្នកណាក្បត់ទេតែឧត្តមគតិគេស្វែងយល់នៃការពិតចម្លើយគេឆ្លើយប៉ុណ្្នឹងទេគ្មានអ្នកណាគេបត់ក្បត់ឧត្តមគតិរបស់គេទេគេស្វែងយល់នៃការពិតឧត្តមគតិរបស់គេអ្វីដែលខុសហើយនឹងត្រូវតែប៉ុណ្្នឹងពួកគេគ្មានតួនាទីអីនៅក្នុងគណៈបព្វប្រឆាំងទេគ្រាន់ជាអ្នកលេងក្នុងបណ្ដាញសង្គមហើយនឹងចូលរួមបរិយាកថាវិការជួយភាកទានជួយជន់ទូរគុតកន្លងមកនេះប៉ុណ្្នឹងទេឬមួយក៏ជួយជីកដងជីកអីទៅបាទមិនខ្ញុំនឹងចង់បានឈ្មោះយកធ្វើស្អីខ្ញុំបើខ្ញុំមករស់នៅអាមេរិកនេះស្រួលប៉ុណ្ណេះហើយនឹងមានឯទៀតជីវិត10ឆ្នាំបានយ៉ាងច្រើន3ដងទៀតទៅចុះដល់90ទៅហីអួតខ្លួនឯងដល់90ប៉ុនមិនហ៊ានថាឲ្យសូហ្វីហ្នឹងអាហ្នឹងមិនកាន់ជើងសូហ្វីទេអីឡប់ឡប់ឈួតឈួតតែអញ្ចឹងហើយអាវិធីហ្នឹងចោតអាហ្នឹងបរាជិកទៀតបាត់អរុផលឯងបរាជិកទៀតឡប់ឡប់ឈួតឈួតថាខុំខុំកុំឆាន់សាច់គោអាំងបង្ហាញគេណាធ្វើឲ្យអាប្អូនទូចខឹងបែកកម្មដ្ឋានដូចអាកបីវត្តភ្នំស្រីអញ្ចឹងអាកបីវត្តភ្នំស្រីហ្នឹងពេលបានវត្តរត់តែស្ទេកអយស្ទើបកងអាហ្នឹងបែកកម្មដ្ឋានបាទទីទៀតដល់សាច់រឿងជាច្រើនបងប្អូនដែលបងប្អូនត្រូវដឹងប៉ុន្តែឥឡូវនេះទៅថាថាឯងបាទទៅនេះទីទៀតដល់សាច់រឿងសំខាន់ខ្លះដែលព្រះអង្គគាត់និយាយហើយមានឃ្លីប2ទៀតដែលខ្ញុំតែយកមកនិយាយបាទប្រកាន់អាត្មាតែរួចទេដោយកាលមុននេះគេរួចដោយកាលអាកាលឡុងកាលរិទ្ធីឡុងនៅជាមួយក្រុមបងសេរតនាហ្នឹងណានៅជាមួយបងមុនបន្តិចហ្នឹងណាវាថ្មីសំសំសំសកាស្ដៀលថ្មីហាកញ្ញាវាថ្មីហានេះដៃចំណោបាឡុងរុញបណ្ដោយអាឡុងរុញឲ្យវាដៃចំណោចូល CPP បណ្ដោយចំពោះប្អូនស្រីនេះដៃចំណោដោយសារលូកដៃធ្វើអន្តរាគមចំពោះខ្ញុំបាទទៅបីប្អូនស្រីចំណោនេះដៃទៅសេខមមិនវាយប្រហាខ្ញុំយ៉ាងណាក៏ដោយណានេះផ្ញើសារនេះទៅប្អូនស្រីចំណោខ្ញុំអត់ឆ្លើយទេពួកប្អូនស្រីចំណោនេះដៃដឹងរឿងរ៉ាវជាច្រើនដែលប្អូនស្រីចំណូលនេះអីលោកដៃមកចូលជួយពួកខ្ញុំគេហៅពួកអាក្រុមកកាគេហើយរឿងទាំងអស់នេះអត់មានរឿងអីធំដុំទេចាប់ដើមពីរឿងគប់ស្បែកជើងរហូតមកដល់អាកបីវត្តភ្នំស្រីហើយរឿងអាកបីវត្តភ្នំស្រីនេះរឿងដែលសំខាន់ជាងគេបំផុតគឺរឿងប្រចាំលោកបរាជិកអបរាជិកនេះរឿងដែលធំសប្ដាហ៍នេះដែលឃ្លីមកដល់សប្ដាហ៍ខូចឲ្យធ្វើឲ្យខូចនយោបាយរបស់អ្នកប្រជាធិបតេយ្យនៅខាងក្រៅនេះគឺរឿងអាកបីគឺរឿងប្រចាំដូចទុំហើយនទៀងនីមើលអញ្ចឹងបាទអញ្ចឹងនេះសាច់រឿងបូកសរុបទាំងអស់រឿងនយោបាយខ្ទេចខ្ទីមកដល់សប្ដាហ៍នេះគឺដោយសារវត្តភ្នំសេរីនេះហើយបូករួមជាមួយនឹងអាទូទូមនសិការព្រោះគ្នាខំខ្ញុំយ៉ាងមិនខ្លះបងប្អូនឃើញទេមានអ្នកណាជួយខ្ញុំមានពួកក្រុមកកាកិច្ចការក្នុងនោះមានបងថាលសវុតជាអ្នកចាស់ទុំដែរតែគាត់មិនសូវហ៊ានលូកដៃខ្លាំងប្រមាណរស់ Brian គង់ពេជ្រអាឃៀតហែមើតារារស់សេរីសខុមឆ្លើយតបទៅអាកបីវត្តភ្នំសេរីវិញបានបងអូនស្រីសខាហ៊ីចូលរួមចំណែកមកប៉ុន្តែអ្នកមួយចំនួនអត់អន់ចិត្តនៅពេលដែលខ្ញុំសម្រេចចិត្តទៅប្រទេសកម្ពុជាដោយសារខ្ញុំយកម្ដាយខ្ញុំជាធំព្រោះអ្នកទាំងអស់គ្នាកើតក្រោយម្ដាយខ្ញុំអ្នកនយោបាយបង្កើតបាក់ថ្មីថ្មីនឹងកើតក្រោយម្ដាយខ្ញុំជីវិតម្ដាយខ្ញុំសំខាន់ជាងអ្វីទាំងអស់ទោះបីខ្ញុំទៅថ្ងៃនេះគេចាប់ខ្ញុំដាក់គុកក៏ខ្ញុំសម្រេចចិត្តទៅដែរប៉ុន្តែខ្ញុំយល់ច្បាស់អំពីសម្ដេចតេជោលោកមានប្រសាសន៍ថាសូមឲ្យបងប្អូននៅប្រទេសក្រៅសូមអញ្ជើញមកលេងប្រទេសជាតិរបស់យើងមកមើលប្រទេសជាតិរបស់យើងមានការអភិវឌ្ឍដល់កម្រិតណាបែបណាសូមមកវិនិច្ឆ័យខ្លួនឯងហើយមកចូលរួមនឹងស៊ីហ្គេមចំណុចទាំងអស់នេះហើយដែលខ្ញុំចាប់យកចំណុចទាំងអស់នេះ
ហើយខ្ញុំប្រាប់ទាំងអស់ប្រាប់អ្នកនយោបាយទៀតថាខ្ញុំសម្រេចចិត្តបើគេចាប់ខ្ញុំដាក់គុកជារឿងធម្មតាព្រោះគុកគេធ្វើសម្រាប់ដាក់មនុស្សហើយបើគេយកខ្ញុំដាក់គុកចំពោះរឿងគុកស្បែកជើងខ្ញុំកាន់តែសប្បាយចិត្តទៅទៀតព្រោះខ្ញុំមិនមែនជាអ្នកបំព្រឹតហើយខ្ញុំយល់ថារាជរដ្ឋាភិបាលគេមិនធ្វើអញ្ចឹងទេមកសុកយន់ពូនសធាមកអត់មានបញ្ហាទេណាមកសុកយន់ចូលនិយាយជាមួយខ្ញុំរបូតខ្ញុំថាបងខ្ញុំត្រូវតែតាមមើលម្ដាយបងសុកយន់ប្រាប់ខ្ញុំទៀតបងសកល10ឆ្នាំជាងហើយត្រូវតែមើលម្ដាយគាត់ចាស់ហើយគាត់ឈឺបាទនេះជារឿងបុគ្គលស្មានអ្នកនយោបាយទាំងអស់នឹងហ៊ានធ្វើដូចខ្ញុំហ៎អត់ទេខ្ញុំដាក់ខ្លួនខ្ញុំសុកចិត្តជាប់គុកឲ្យតាបើគេចាប់វាប៉ុន្តែយើងមើលវាគ្មានរឿងអីដែលគេត្រូវចាប់យើងដាក់គុកពួកគេគេរៀនច្បាប់គេយល់ដឹងច្បាស់មានតែគេអរគុណយើងថែមទៅទៀតដែលបានបង្ហាញឲ្យដឹងថាបុគ្គលនឹងជានរណាមកដល់ម៉ោងនេះបើមិនខ្ញុំមិនបើការបង្ហាញនឹងដោយសារក្នុងជួរគណៈបកសង្គ្រោះជាតិនឹងជាមិត្តភក្តិរបស់គាត់ខ្ញុំគ្រាន់តែគេខ្ចីដៃទៅដោយសារខ្ញុំមិនមែនជាគណៈបកអាចំណុចទាំងអស់នឹងចាប់ដើមអាប្អូនឡុងនឹងហើយចាប់ដើមបុគ្គលខ្ញុំរបូតជាមួយអាកបីវត្តភ្នំសេរីបាទទាំងអស់គ្នានឹងសិតតែខ្ញុំជាចារកម្មចារកម្មបលយោអីមនុស្សរត់មករត់ទៅរស់ដូចតែគ្នាណាកសាងជីវិតតម្រាប់បានប៉ិននេះហ្នឹងស្មានតែស្រួលណាស់មកដល់ថ្ងៃនេះស្មានតែស្រួលធ្វើការលៀនភ្នែកដូចក្តាមយុបយុបឡើងឃើញឯឡាយបើកឡាយ Facebook ឲ្យមើលអាហ្នឹងជីវិតវាអញ្ចឹងបាទអាណាមចង់រស់ស្រួលមិននៅអាមេរិកជិត40ឆ្នាំហើយនៅតែធ្វើការជិតដល់ថ្ងៃទៅវិញហើយជិតមកតែទៅវិញហើយមានស្អីមានទុកទៅបាទតើអ្វីដែលធ្វើមកជីវិតយើងកើតមកវាអញ្ចឹងយថាកម្មមនុស្សខុសគ្នាវាសនាមនុស្សខុសគ្នាបាទអូវិធីសាស្ត្របែបនឹងវិធីសាស្ត្រឈួតបំផុតហើយមិនបាច់អស់លោកមករុញទេណាបើអស់លោកមានបើសិនជាអាត្មាមានចំនួនជាមួយអស់លោកក៏អាត្មាមិនទៅចប់ចូលជាមួយ CPP ដែរជាពិសេសអាត្មាមិនបកចំនួនជាមួយអស់លោកចាអស់លោកឈួតលោកប្អូនមិនចោះចូលជាមួយ CPP ទេប៉ុន្តែលោកប្អូនកំពុងតែនិយាយហ្នឹងកំពុងបំរើអ្នកណាដែរក្នុងលក្ខណៈយើងជាអ្នកបួសលោកប្អូនហេងកំឡាយបិទមាត់ទៅសឹងទៅសោតមុនទៅចេញមុខដោយអាកបីមិនស្នេហាជាតិមិនបាទកបីស្នេហាមិនបពូនពួងមកខាងខោចចូលលើអាពួងមកខាងធ្លាក់មកក្រមហ្នឹងលេខឆ្នាំច្រើនឈួតនិយាយមកលីលើអញ្ចឹងទៅហើយដល់ពេលគេនិយាយថាគេហ្នឹងជាលោកចាលោកហ្នឹងវាមិនមែនលោកណាវាប្រាជឹកឯតាប្រាជឹកនោះឯងឯតាឯងទៅអត់ស្មានទៅតែឯងកាពាក់ប៉ុនអីរួយមិនអង្គុយរុញទេមិនអង្គុយរុញឡាយទៅចូល CPP ទេកុំថាអស់លោករុញតើសំរៀងស៊ីក៏រុញអារក្រួយរាយមិនទៅដែរបញ្ជាក់ប៉ុណ្ណេះសំរៀងស៊ីឆាមឆានីបងរីគីអេនិយាយអញ្ចឹងនេះដោយសារលោកប្អូនឯងខួរវារុញអាការនិយាយទាំងអស់ហ្នឹងកំពុងតែដើរជាមួយសំរៀងស៊ីហើយហើយមកនិយាយអញ្ចឹងពូនិយាយហ្នឹងនិយាយដើម្បីការពារសំរៀងស៊ីហ្នឹងបាននិយាយអញ្ចឹងលោកប្អូនដែរនិយាយនឹងនិយាយផ្លិចនិយាយផ្លិចខ្លួនឯងកំពុងតែនិយាយនឹងដើម្បីការពារកិត្តិយសខ្លួនឯងក្នុងលក្ខណៈជាអ្នកបួសការពារលោកសាមនេះកុំឲ្យគេប៉ះថាលោកប្អូនឯងនៅក្នុងចង្កោមគណៈបកប្រជាជនដែរប៉ុន្តែលោកប្អូនឯងនិយាយការពារហើយចាំមើលគាត់និយាយតទៅទៀតលោកប្អូនឯងនិយាយនឹងនិយាយគាត់ថាល្អឲ្យខ្លួនឯងទេកុំផ្លិចណាលោកប្អូនហេងកម្លាយធនធាននៅក្នុងប្រទេសសក្តានុពលសក្តានុពលយុវជនចំនួនក្រោយមានសមត្ថភាពខ្លាំងណាស់ IQ របស់គេ very intelligent បាទ super intelligent កងថ្មចំនួនក្រោយនេះទីឆៃអៀងអ្នកណាក៏ដោយមករុញអាឡាយឲ្យទៅចូល CPP ចោលអាឡាយលៀបពួកបង្កកការឈឺចាក់ឲ្យអាឡាយទៅប៉ុណ្ណាក៏ដោយទោះបីលោកសំនឹងស៊ីក៏ដោយលោកសំស៊ីយកទៅយករូបហេងកម្លាំងទៅផុសខាមមិនក៏ដោយបង្កកការឈឺចាក់ឲ្យអាឡាយយ៉ាងណាក៏ដោយដើម្បីឲ្យអាឡាយទៅរត់ទៅចូល CPP ក៏ទៅអត់រួចដែរមូលហេតុអីមូលហេតុដោយសារការតស៊ូរបស់អាឡាយប្រឆាំងនឹងរបស់ហ៊ុនសែនមិនមែនដោយសារលោកប្រធានសភាស៊ីមកញុះញឹកកូនណាការតស៊ូម្នាក់ឯងវាអត់ទៅរួចទេអញ្ចឹងបានថាលោកប្អូនឯងនិយាយនៅក្នុងបែបកម្មដ្ឋានបាត់ហើយការតស៊ូនយោបាយវាស្ថិតនៅលើប្រជាពលរដ្ឋទាំងសងខាងនយោបាយការប្រមូលកម្លាំងប្រមូលផ្ដុំពីគណិតម្នាក់ម្នាក់មករួមគ្នាកើតទៅជាក្រុមបង្កើតទៅជាកម្លាំងអ្វីមួយចង់បង្កើតគណៈបកចូលប្រឡូកក្នុងនយោបាយបាទលោកប្អូននិយាយលោកប្អូនឯងនិយាយថាម្នាក់ឯងចឹងធ្វើឲ្យបានម្នាក់ឯងហ្នឹងអាហ្នឹងបាននិយាយថាបួសបោកប្រាស់គេថាខ្លួនឯងមានអត្តមគតិ
ស្រឡាញ់ជាតិបាយឆានអញ្ចឹងទៅខ្ជិលធ្វើការគិតពីការងារបួសទៅដល់មកនិយាយ live Facebook ទៅអួតតែខ្លួនស្នេហាជាតិក្នុងលក្ខណៈបួសឲ្យស្ងៀមស្ងាត់កុំលេងនៅក្នុងបណ្ដាញសង្គមហើយនិយាយភាសាអសរោះដូចអាកបីវត្តភ្នំសេរីទៅព្រោះអាកបីវត្តភ្នំសេរីជាលោកបរាជិតបាទនិយាយអំពីសែកកាមតណ្ហាអនុខាខ្លាំងដូចកបីអញ្ចឹងបាទវាបរាជិតតាំងពីឆ្នាំ2022ម៉េចបាទ2021ម៉េចចាំបាទខ្ញុំថានេះវាបោកប្រាស់ទេអាកបីវត្តភ្នំសេរីប៉ុន្តែវាយកពាក្យថាស្នេហាជាតិយកមកដាក់មុខដើម្បីនិយាយក្នុងអន្តរបណ្ដាញបោកប្រាស់ដែលមនុស្សពុតបរិស័ទទាំងអស់នោះជឿនៅលើព្រះពុទ្ធសាសនាចុះលោកដតីទៀតហេតុអីក៏មានលោកតាមអង្គហ្នឹងមើងងាយលោកនៅក្នុងប្រទេស60,000នាក់មើងងាយវត្តអារាមនៅក្រៅប្រទេសនេះសឹងតែទាំងអស់តែវាអួតខ្លួនថាវាជាព្រះសង្ឃស្នេហាជាតិអានេះព្រះសង្ឃបោកជាតិដែលជាពុទ្ធអត់យល់អំពីនយោបាយនេះចំពោះអាកបីបាទអញ្ចឹងមកខ្ញុំប្រាប់ថាអាកបីវត្តភ្នំសេរីមិនមែនជាលោកសង្ឃពិតប្រាកដទេជាអបរាជិតនយោបាយខ្ទេចខ្ទីទាំងអស់ហ្នឹងគឺដោយសារអាកបីវត្តភ្នំសេរីតែបងប្អូនអត់ស៊ីជម្រៅទេអាកបីកំតិចអ្នកនយោបាយនៅខាងក្រៅប្រទេសនេះហើយល្អទៀតដោយសារអីព្រោះវាមានលុយនៅលើដៃវាដើម្បីទិញអ្នកនយោបាយខាងក្រៅនេះឲ្យស្ដាប់វាព្រោះវាបាននិយាយអីតាអាខ្មាមិនចាយលុយអ្នកនយោបាយទេមានតែអ្នកនយោបាយចាយលុយអាខ្មាចុះវាបានលុយមកពីណាបើសិនជាបានលុយពីពុទ្ធបរិស័ទទាំងអស់ហ្នឹងដើម្បីបរិច្ចាគដើម្បីកសាងវត្តអារាមគួរតែយកលុយនឹងធ្វើវត្តអារាមឲ្យស្អាតពីក្រៅទៅក្នុងខ្ញុំយល់អំពីការ make up លាបមុខឲ្យស្អាតលាបតែមុខទេតែកគូតគេមិនដែរលាបទេនេះហើយរបៀបអាកបីវត្តភ្នំស្រីដូចស្រី make up ចឹងគេលាបតែមុខទេឲ្យតែល្អតែពីមុខនឹងតែកគូតគេមិនលាបទេនេះហើយកណិតអាកបីវត្តភ្នំស្រីធ្វើនយោបាយបោកប្រមាជននៅក្រៅប្រទេសដើម្បីអីកំទេចអ្នកប្រជាធិបតេយ្យទាំងអស់ចំណុចទាំងអស់ឲ្យខ្ញុំនិយាយឲ្យបងប្អូនមិនយល់ទៀតគេធ្វើនយោបាយគេធ្វើអញ្ចឹងមកបញ្ចុះបញ្ចូលមកប្រើមនោគមវិជ្ជាទេមិនមែនអីជាអៀនមកបង្កប់បញ្ជាទេការតស៊ូរបស់អាឡាយប្រឆាំងនឹងរបបលោកហ៊ុនសែនដោយមនសិការឧត្តមគតិដោយការមើលឃើញយ៉ាងពិតប្រាកដថារបបនឹងវាមិនត្រឹមត្រូវរបបនឹងដឹកនាំដោយពុករលួយកញ្ចេះជួនឃើញទេនឹងហើយដែលលោកប្អូនឯងអត់ស៊ីជំរឿននឹងនយោបាយមិនចង់ដើរតួក្លាហោមគង់ឬមួយអាចារ្យហែមជាពូកំបោរមិនចង់ដើរទួសសងអញ្ចឹងហ៎អត់ទេអត់មានអ្នកណាជំនួសបានទេសម័យនោះជារឿងមួយផ្សេងប្រវត្តិសាស្ត្រគេបានចារទុកហើយតែចំពោះអស់លោកអូនឯងក្តីអាក្បីក្តីប្រវត្តិសាស្ត្រគេចារទុកថាអាលោកសងបរាជិកមកបោកមហាជននៅសហរដ្ឋអាមេរិកឲ្យមានទំនាស់អំពីនយោបាយហើយអាអ្នកនយោបាយខ្ចីលុយអ្នកដែលមានសក្តានុពលមានវត្តអារាមហ្នឹងដើម្បីយុទ្ធការនឹងប្រឆាំងរាជរដ្ឋាភិបាលតែវត្តដីគេគេអត់ធ្វើអញ្ចឹងទេតែចំពោះអាកបីវាអួតខ្លួនវាធ្វើបានអីទាំងអស់តែអាផេះនេះវាគ្មានផេះទេបើនិយាយវាប្រាប់ម៉ោងហ្នឹងម៉ោងព្រោះវា live Facebook បានណាវា live និយាយថាវាជាអ្នកចេះបាត់ហើយចំពោះអាកបីនោះឲ្យស្គាល់ចរិតពីវាខ្ញុំទៅចូលចិត្តវាខ្ញុំដឹងពីចរិតខោរបស់វាយ៉ាងម៉េចខ្លះអ្នកទាំងអស់គ្នាអាចជឿវាបានមិនបាច់ជឿខ្ញុំតែខ្ញុំសិក្សាអំពីចរិតអាខោទៀតនេះច្បាស់ជាងអីទៅទៀតបាទនេះជាគោលការណ៍ដែលអាត្មាធ្វើការប្រឆាំងជាមួយនឹងលោកហ៊ុនសែនមិនមែនដោយសារសំរៀងស៊ីមិនមែនដោយសារអីឆៀងមិនមែនដោយសារអ្នកណាទេគឺអ្នកមកសិទ្ធិអាណាយល់ច្បាស់ហេបងប្អូនអាត្មាធ្វើនេះប្រឆាំងលោកហ៊ុនសែនមិនមែនដោយសារលោកសំរៀងស៊ីមិនមែនដោយសារអេងឆៃអៀងចំណុចទាំងអស់នេះលោកប្អូននិយាយខុសរួចបាត់ទៅហើយនេះបងប្អូនទាំងអស់គ្នាចូលស្ដាប់ខុសមិនខុសព្រោះតែយើងចូលក្រុមជាមួយគេនឹងហើយតែចូលក្រុមប្រឆាំងពាក្យថាប្រឆាំង